ត្រឹមមុខរបរលក់ការ៉េមបៀកតាមរទេះចល័តស្ដាប់ទៅដូចជាគ្មានអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះទេត្បិតថាជាអាជីវកម្មដែលស្ថិតក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធមួយនេះគេតែងឃើញមានច្រើននិងស្ទើរគ្រប់ទីកន្លែងនៅលើដងផ្លូវផ្ទុយពីការយល់ឃើញបែបនេះក្រោមគំនិតច្នៃប្រឌិតនិងយុទ្ធសាស្ត្រពង្រីកទីផ្សាររបស់ខ្លួនបុរសម្នាក់បានយកអាជីវកម្មប្រចាំគ្រួសារដោយការផលិតនិងលក់ការ៉េមបៀកនេះបញ្ជ្រាបខ្លួនចូលក្នុងទីផ្សារលក់រាយនិងជាកញ្ចប់នៅតាមកម្មវិធីតូចធំដែលអាចរកចំណូលបានខ្ទង់ពាន់ដុល្លារក្នុងមួយខែមួយខែការ៉េមដងខ្មែរ1997ជាជីហោការ៉េមបៀកបន្តពីគ្រួសារដែលផ្ដោតលើប្រភេទការ៉េមដងមានរសជាតិឈ្ងុយឆ្ងាញ់អាចអន្ទងចិត្តអតិថិជនបានទាំងក្មេងទាំងចាស់ជាពិសេសបណ្ដាយុវវ័យជាច្រើនមិនថានៅតាមមូលដ្ឋានសាលារៀនឬនៅតាមកម្មវិធីតូចធំផ្សេងៗនោះទីក្បត់អាជីវកម្មលក្ខណៈគ្រួសារមួយនេះបានពង្រីកទីផ្សាររបស់ខ្លួនបានយ៉ាងទូលំទូលាយនៅក្នុងរាជធានីភ្នំពេញហើយថែមទាំងអាចរកបានចំណូលប្រចាំខែរហូតដល់ខ្ទង់ពាន់ដុល្លារលោកប៉ាន់គឹមឆាយជាអ្នកគ្រប់គ្រងអាជីវកម្មការ៉េមដូង1997បានប្រាប់ AMS Economy ឲ្យដឹងថាដោយសារមានការគាំទ្រពីសំណាក់អតិថិជនច្រើនបច្ចុប្បន្ននេះក្រៅពីលក់នៅទូតាំងជាក់លាក់មួយកន្លែងស្ថិតនៅម្ដំផ្សារឈូកមាសក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញអាជីវកម្មមួយនេះក៏មានផ្ដល់សេវាកម្មនៅតាមកម្មវិធីផ្សេងៗផងដែរដូចជាកម្មវិធីជប់លៀងនៅតាមសាលារៀនឯកជនកិច្ចប្រជុំឬសិក្ខាសាលាកម្មវិធីអាពាហ៍ពិពាហ៍ឬកម្មវិធីខួបកំណើតនោះទេដោយតម្លៃចាប់ពី300ដុល្លារឡើងទៅលោកបន្តឲ្យដឹងទៀតថាក្រៅពីមានផ្ដល់សេវាកម្មដូចបានរៀបរាប់ខាងលើនេះការ៉េមដងខ្មែរ1997ក៏មានលក់បោះដុំសម្រាប់អ្នកដែលចង់ទិញយកទៅលក់បន្តផងដែរក្នុងតម្លៃសមរម្យអាចទទួលបានផលចំណេញទាំងសងខាងជាមួយនឹងការ៉េមដែលមានរសជាតិច្រើនប្រភេទផ្សេងគ្នាជាពិសេសការ៉េមរសជាតិដូងតែម្ដងដោយឡែកសម្រាប់ការលក់នៅទីតាំងប្រចាំថ្ងៃលោកបើកលក់ពីម៉ោង10ព្រឹកដល់ម៉ោង10យប់ត្បិតចូលដល់រដូវវស្សាក៏ពិតមែនប៉ុន្តែការលក់នៅតែល្អប្រសើរខណៈដែលការទទួលបានកម្មវិធីផ្សេងៗក៏មានជាបន្តបន្ទាប់នេះបើតាមអ្វីដែលលោកប៉ាន់គឹមឆាយបានលើកឡើងគួរជម្រាបដែរថាបច្ចុប្បន្ននេះការ៉េមដងខ្មែរ1997ដែលជាអាជីវកម្មបន្តពីគ្រួសារមួយនេះត្រូវបានផលិតឡើងមានច្រើនរសជាតិនិងច្រើនប្រភេទរួមមានដូចជាប្រភេទការ៉េមដូងដែលដាក់នៅក្នុងផ្លែដូងមានសាច់ដូងទន់ៗបន្ថែមជាមួយនឹងបាយដំណើបសណ្ដែកខៀវនិងសណ្ដែកក្រហមជាដើមលក់ក្នុងតម្លៃចាប់ពី 20,000 រៀលឡើងទៅអាស្រ័យទៅតាមតម្រូវការហើយក្រៅពីនេះក៏លក់ក្នុងតម្លៃចាប់ពី 2,000 រៀលឡើងទៅអាស្រ័យទៅតាមតម្រូវការហើយក្រៅពីនេះក៏មានជាប្រភេទការ៉េមបៀកជាមួយនំប៉័ងឬនំផ្សេងទៀតជាមួយរសជាតិទុរេនត្រាវសូកូឡានិងខ្នុរដែលអាចតម្រូវតាមចំណង់ចំណូលចិត្តរបស់អតិថិជនដោយឡែកសម្រាប់ថ្ងៃអនាគតម្ចាស់អាជីវកម្មការ៉េមដូងលោកគឹមឆាយបានតាំងចិត្តបន្តការខិតខំពង្រីកទីផ្សារបន្ថែមទៀតជាមួយនឹងការស្វែងយល់ពីចំណេះដឹងថ្មីពាក់ព័ន្ធទៅនឹងការផលិតការ៉េមបៀកដែលមានរសជាតិកាន់តែឆ្ងាញ់ដូចគ្នាទៅនឹងការ៉េមដែលមានលក់នៅតាមបណ្ដាហាងបរទេសធំៗហើយឈានទៅរកការពង្រីកសាខាក្នុងតំបន់មូលដ្ឋានក៏ដូចជាទូទាំងរាជធានីភ្នំពេញផងដែរ